បាទក៏សូមអរគុណគ្រប់ស្វាគមន៍ប្រិយមិត្តវិលមកកាន់ Channel YouTube Standard KH Official ហើយនៅថ្ងៃនេះ Standard KH Official យើងខ្ញុំបានវិលត្រឡប់មកវិញទៀតហើយហើយក៏បានដកស្រង់នៅជាព័ត៌មានថ្មីក្តៅដែលតាក់ទងទៅនឹងវិស័យកីឡារបស់ព្រះរាជាណាចក្រកម្ពុជាដើម្បីលើកយកមកអានជម្រាបចែកជូនដល់ពុកម៉ែបងប្អូនពូអ៊ំមីងមីលោកយាយលោកតាសម្ដាប់និងទស្សនាវីដេអូនៅក្នុង Channel Standard KH Official យើងខ្ញុំបើពេញចិត្តសូមកុំភ្លេចចុចជីវឬក៏ Subscribe ឬដាក់សញ្ញាកណ្ដឹងនោះពុកម៉ែបងប្អូនពូអមមីងមាននឹងទទួលបាននៅព្រឹត្តិការណ៍កីឡាជាតិនិងអន្តរជាតិថ្មីថ្មីនៅក្នុងដៃអស់លោកអ្នកភ្លាមៗនៅថ្ងៃនេះយើងមានជាសាច់រឿងថ្មីតាក់ទងទៅនឹងកីឡាករកម្ពុជា3រូបបានដាក់សំណើទៅសហព័ន្ធហើយក៏លោកឯកឧត្តមតែម៉ឺនក៏មានការឆ្លើយតបមកវិញដូចគ្នារឿងនេះគឺជារឿងសំខាន់ដូច្នេះកុំឲ្យខាតពេលយើងចូលទៅសាច់រឿងដូចតទៅកីឡាករគុនខ្មែរល្បីៗសមដំឡើងតម្លៃខ្លួនទី1គឺកីឡាកររឿងសុភ័ណ្ឌឆ្នាំនេះការប្រកួតនៅសង្វៀនក្នុងរាជធានីភ្នំពេញគឺខ្ញុំសមដំឡៃខ្លួនប្រកួតម្ដង700ដុល្លារចំណែកនៅតាមខេត្តវិញការធ្វើដំណើរឆ្ងាយហូបចុកស្នាក់នៅព្រមទាំងសោហុយធ្វើដំណើរនោះគឺស្នើសុំចំនួន1000ដុល្លារយ៉ាងតិចសុភ័ណ្ឌបន្តថាកាលពីឆ្នាំ2019ខ្ញុំប្រកួតបានម្ដង500ដុល្លារហើយចុងឆ្នាំឡើងបាន550ដុល្លារក្នុងមួយលើកគឺសឹងតែរកពេលថែសុខភាពសម្រាប់ការប្រកួតឲ្យកម្មវិធីគេមិនទាន់ផងព្រោះការប្រកួតញឹកញាប់ពេកឈឺខ្លួនមានបញ្ហាសុខភាពព្រមទាំងវាយមិនសូវឲ្យបានល្អនាំឲ្យមានការរិះគន់ពីមហាជនផងដែរទោះជាយ៉ាងណាក្ដីសម្រាប់ការប្រកួតក្នុងស្រុកវិញដែលមានព្រឹត្តិការណ៍ធំធំម្ដងម្កាលម្ចាស់កម្មវិធីក៏លើកទឹកចិត្តឲ្យតម្លៃខ្លួនប្រកួតមួយលើកចំនួន1000ដុល្លារផងដែរចំណែកឯឡុងសុភីវិញឆ្នាំចាស់ខ្ញុំទទួលបានតម្លៃខ្លួនប្រកួតប្រហែលរឿងសពន់ដែរគឺ500ដុល្លារក្នុងមួយលើកហើយមានកម្មវិធីពិសេសខ្លះក៏បានច្រើនជាងនេះដូចគ្នាប៉ុន្តែខ្ញុំមិនសូវមានប្រជាប្រិយភាពដោយរឿងសុភ័ណ្ឌទេទោះបីខ្ញុំធ្លាប់ឈ្នះរឿងសុភ័ណ្ឌច្រើនជាងក៏ដោយអ្នកលេងស្និតជង្គង់រូបនេះបានបន្ថែមថាខ្ញុំចង់សុំដំឡើងតម្លៃខ្លួនដែរប៉ុន្តែមិនហ៊ានដាក់តម្លៃទេគ្រាន់តែសុំច្រើនជាងឆ្នាំចាស់ចំណាយការចេញប្រកួតក្រៅប្រទេសខ្ញុំសុំ1500ដុល្លារក្នុងការប្រកួតម្ដងដោយការចំណាយសហុយនិងហូបចុកជាបន្ទុករបស់ម្ចាស់កម្មវិធីសម្រាប់ឆ្នាំ2020នេះខ្ញុំប្រកួតនៅសង្វៀនម៉ាហ្វាយកម្ពុជាបានតម្លៃខ្លួនចំនួន500ដុល្លារដដែលប៉ុន្តែបន្ថែមវាយដៃគូឲ្យសន្លប់គឺខ្ញុំទទួលបានទឹកប្រាក់សរុប1100ដុល្លារហើយខ្ញុំគិតថា2020ខ្ញុំសុំឡើងលើសឲ្យឆ្នាំចាស់ទើបទទួលការប្រកួតចំណែកកីឡាករតោកំណាចខេត្តបាត់ដំបងកែវរំចង់ជើងខ្លាំងល្បីនៅខេត្តបាត់ដំបងបាននិយាយថាការប្រកួតក្នុងស្រុកខ្ញុំសុំតម្លៃខ្លួន1000ដុល្លារហើយនៅក្រៅស្រុកគឺទាល់តែ2000ដុល្លារដោយមិនទាន់គិតពីសោហុយហូបចុកធ្វើដំណើរផងនឹងឯពុកម៉ែបងប្អូនដោយមិនទាន់គិតពីការហូបចុកនឹងថ្លៃសោហុយផងអញ្ចឹងតាក់ទងទៅនឹងការស្នើសុំនេះពុកម៉ែបងប្អូនយល់យ៉ាងណាហើយយើងងាកទៅមើលឯកឧត្តមតែម៉ឺនប្រធានសហព័ន្ធវិញគាត់ឆ្លើយតបទៅរបៀបម៉េចឯកឧត្តមតែម៉ឺនប្រធានសហព័ន្ធកីឡាប្រដាល់គុនខ្មែរឆ្លើយតបទៅនឹងការសុំឡើងតម្លៃខ្លួនរបស់កីឡាករគុនខ្មែរមួយចំនួនបញ្ហាតម្លៃខ្លួនកីឡាករគឺអាស្រ័យលើភាគីខាងម្ចាស់កម្មវិធីនិងអ្នកឧបត្ថម្ភកម្មវិធីស្វែងរកថវិកាតើបានប៉ុណ្ណាចំណែកខាងសហព័ន្ធគ្រប់គ្រងខាងលើបច្ចេកទេសទោះជាយ៉ាងណាយើងក៏ចង់ឲ្យកីឡាកររបស់យើងទទួលបានតម្លៃខ្លួនកើនឡើងខ្ពស់ជាងមុនដែលសមរម្យតែក៏ត្រូវតែមានឯកភាពពីការគ្រប់ភាគីផងដែរព្រោះការប្រកួតដំណើរការទៅបានគឺជាថវិការបស់វិស័យឯកជនដែលឧបត្ថម្ភមិនមែនសហព័ន្ធឬស្ថាប័នរដ្ឋនោះឡើយគណៈលោកញៀនសុធីនាយកគ្រប់គ្រងកម្មវិធីនៅសង្វៀន CTV និយាយថារឿងសភ័នបានស្នើសុំតម្លៃខ្លួនប្រកួត700ដុល្លារហើយខាងខ្ញុំក៏កំពុងសិក្សាវាយតម្លៃជាមួយខាង sponsor ថាតើទៅរួចឬមួយក៏យ៉ាងណាព្រោះបើកីឡាករល្បីសុំឡើង
គឺកីឡាករល្បីមួយទៀតនឹងសុំឡើងដូចតែគ្នាអញ្ចឹងតើយើងអាចរត់រួចឬយ៉ាងណាគឺមិនទាន់ដឹងនៅឡើយទេអញ្ចឹងតកតងទៅនឹងសាច់រឿងទាំងអស់ពុកម៉ែបងប្អូនចូលរួមខមមិនទាំងអស់គ្នាមើលតកតងទៅនឹងការឡើងនិងការឆ្លើយតបពីមន្ត្រីសហព័ន្ធគឺឯកឧត្តមតែម៉ឺនអញ្ចឹងតកតងទៅនឹងសាច់រឿងទាំងអស់ក៏សូមបញ្ចប់ជាចុងក្រោយស្តង់ដា KH Official សូមជម្រាបលាហាអេហាអេហាអេ